នៅក្នុងអំឡុងសង្គ្រាមលោកលើកទី1ចិនកំពុងតែស្ថិតនៅក្នុងភាពចលាចលដោយសារតែសង្គ្រាមផ្ទៃក្នុងគឺសង្គ្រាមរវាងយួនស៊ីខាយនិងក្រុមបដិវត្តន៍ស៊ុនយ៉ាតសេនហើយនឹងក្រោមមកទៀតគឺភាពអនាធិបតេយ្យនិងចំនួនរវាងមេកន្ទ្រីងដែលកាត់មានឡើងនៅក្រោមមរណភាពរបស់យួនស៊ីខាយនៅឆ្នាំ1916ក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយចិនបានគ្រប់គ្រងក្រុមសម្ព័ន្ធមិត្តអាមេរិកអង់គ្លេសនិងបារាំងដើម្បីច្បាំងទល់នឹងអាល្លឺម៉ង់កម្មករចិនប្រមាណជា14ម៉ឺននាក់ត្រូវបានបញ្ជូនឲ្យទៅធ្វើការនៅអឺរ៉ុបដើម្បីជួយសម្ព័ន្ធមិត្តហើយក្រោយមកទៀតចិនបានប្រកាសសង្គ្រាមជាផ្លូវការទៅលើអាល្លឺម៉ង់និងអូទ្រីសហុងគ្រីនៅខែសីហាឆ្នាំ1917នៅពេលនោះចិនរំពឹងថានៅពេលណាដែលបានទទួលជោគជ័យប្រទេសសម្ព័ន្ធមិត្តនឹងជួយឲ្យចិនយកទឹកដីពីបរទេសមកគ្រប់គ្រងវិញជាពិសេសគឺដែនដីដែលស្ថិតនៅក្រោមការកាន់កាប់របស់អាល្លឺម៉ង់ក៏ប៉ុន្តែផ្ទុយស្រឡះពីការរំពឹងទុកនៅក្នុងពេលចុះសន្ធិសញ្ញាសន្តិភាពនៅវគ្គផ្សាយបញ្ចប់សង្គ្រាមលោកលើកទី1បណ្ដាប្រទេសលោកខាងលិចដែលទទួលជោគជ័យបែរជាបានសម្រេចប្រគល់ដែនដីនៅប៉ែកខាងជើងប្រទេសចិនដែលធ្លាប់តែស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាល្លឺម៉ង់ឲ្យទៅជប៉ុនជាអ្នកកាន់កាប់ទៅវិញដោយសារតែជប៉ុនបានចូលរួមធ្វើសង្គ្រាមទល់នឹងអាល្លឺម៉ង់តាំងពីដើមទីគឺតាំងពីខែសីហាឆ្នាំ1914ទទួលបានដំណឹងនេះនិស្សិតចិនរាប់ពាន់នាក់បាននាំគ្នាចេញធ្វើបាតកម្មដើម្បីតវ៉ាប្រឆាំងនឹងសន្ធិសញ្ញាក្រុងវែร์សាយហើយចលនានិស្សិតនេះក៏បានរៀលដាលទៅជាចលនាប្រឆាំងទៅនឹងចក្រពត្តិនិយមបរទេសផងនិងប្រឆាំងទៅនឹងផ្នត់គំនិតចាស់កម្រិលរបស់ចិនផងដែលគេយល់ថាគឺជាដើមហេតុនៃការធ្លាក់ចុះទុនខ្សោយរបស់ចិនទល់នឹងបរទេសចេញពីចលនាប្រឆាំងនេះហើយដែលជាឫសគល់នៃការចាប់កំណើតនៃចលនាកុម្មុយនីសចិនទង្វើរបស់ប្រទេសមហាអំណាចប្រជាធិបតេយ្យលោកខាងលិចដែលត្រូវបានប្រជាជនចិនចាត់ទុកថាជាការក្បត់មិត្តវាគឺជាចំណុចរបត់ដ៏សំខាន់មួយនៅក្នុងប្រវត្តិសាស្ត្រចិនសម័យទំនើបហើយវាក៏ជារបត់ដ៏សំខាន់មួយដែរនៃចលនាបដិវត្តន៍របស់ស៊ុនយ៉ាតសេនកាលពីមុនស៊ុនយ៉ាតសេនដែលទទួលការអប់រំនៅប្រទេសលោកខាងលិចតែងតែសម្លឹងទៅមហាអំណាចប្រជាធិបតេយ្យលោកខាងលិចថាជាគំរូនិងជាជំនួយដើម្បីនាំប្រទេសចិនឆ្ពោះទៅរកគន្លងផ្លូវប្រជាធិបតេយ្យក៏ប៉ុន្តែនៅពេលនេះស៊ុនយ៉ាតសេនបានកំណត់ក្នុងចិត្តថាប្រទេសដែលជាបិតាប្រជាធិបតេយ្យអស់ទាំងនេះគិតតែពីផលប្រយោជន៍របស់ពួកគេនិងពីការកេងប្រវ័ញ្ចលើចិនតែប៉ុណ្ណោះដោយគ្មានចាប់អារម្មណ៍ទៅនឹងការនាំលទ្ធិប្រជាធិបតេយ្យមកឲ្យចិនអ្វីនោះទេព្រមពេលជាមួយនឹងការខកចិត្តជាមួយនឹងប្រទេសមហាអំណាចប្រជាធិបតេយ្យលោកខាងលិចជោគជ័យនៃបដិវត្តន៍ប៊ុលស៊ីវិកនៅរុស្ស៊ីក៏បានតាក់ទាញស៊ុនយ៉ាតសេនឲ្យងាកទៅរកពួកកុម្មុយនីសវិញម្ដងជាការពិតថាស៊ុនយ៉ាតសេនមិនគ្រប់គ្រងទាំងស្រុងនៅមនោគមវិជ្ជាកុម្មុយនីស Marx Lenin នោះទេក៏ប៉ុន្តែមានចំណុចសំខាន់ពីរដែលតាក់ទាញឲ្យស៊ុនយ៉ាតសេនងាកទៅរកកុម្មុយនីសរុស្ស៊ីទី1ស៊ុនយ៉ាតសេនសម្លឹងឃើញពីគំរូនៃប្រសិទ្ធភាពរបស់បដិវត្តន៍កុម្មុយនីសនៅក្នុងការដណ្ដើមអំណាចនិងពង្រឹងអំណាចនៅរុស្ស៊ីហើយទី2ទៀតគឺភាពនឹងបកកុម្មុយនីសចេះតែបន្តថិតថេរទៅមុខដោយសារតែមានស៊ុនយ៉ាតសេនជាជំហរស៊ុនយ៉ាតសេនដែលជាអិសរាជជនទទួលបានការគោរពកោតខ្លាចទាំងនៅក្នុងចំណោមអ្នកជាតិនិយមគូមីនតាំងនិងនៅក្នុងចំណោមពួកកុម្មុយនីសតែអ្វីចាប់ផ្ដើមប្រែប្រួលខ្លាំងនៅក្នុងឆ្នាំ1925ក្រោយពីស៊ុនយ៉ាតសេនទទួលមរណភាពដោយជំងឺមហារីកហើយចាងកៃឈៀកដែលជាអ្នកនយោបាយស្ដាំនិយមហើយមិនចូលចិត្តពួកកុម្មុយនីសបានឡើងមកដឹកនាំគណបក្សគូមីនតាំងនៅពាក់កណ្ដាលឆ្នាំ1926ចាងកៃឈៀកបានចាប់ផ្ដើមប្រតិបត្តិការយោធាទ្រង់ទ្រាយធំដោយបានដណ្ដើមកាន់កាប់ទឹកដីពីមេកន្ទ្រីងចិនម្ដងមួយសម្ដៅទៅផ្ដួលរំលំរដ្ឋាភិបាលនៅប៉េកាំងគិតត្រឹមឆ្នាំ1927កងទ័ពរបស់ចាងកៃឈៀកមានកម្លាំងកាន់តែខ្លាំងដោយវាដណ្ដើមកាន់កាប់ទឹកដីចិនបានមួយផ្នែកធំជាពិសេសគឺកាន់កាប់បានទីក្រុងណានជីងដែលជាអតីតរាជធានីនៃរាជវង្សមីងនិងទីក្រុងសៀងហៃដែលជាទីក្រុងពាណិជ្ជកម្មដ៏សំខាន់របស់ចិននៅពេលដែលមើលឃើញថាជោគជ័យចុងក្រោយកាន់តែខិតជិតចូលមកដល់នៅខែមេសាឆ្នាំ1927ចាងកៃឈៀកក៏សត្វតែបានបើកប្រតិបត្តិការបោះសម្អាតពួកកុម្មុយនីសដែលធ្លាប់តែជាសម្ព័ន្ធមិត្តឲ្យចេញពីចលនាបដិវត្តន៍ដោយចាប់ផ្ដើមចេញពីទីក្រុងសៀងហៃដែលនៅទីនោះពួកកុម្មុយនីសរាប់ពាន់នាក់ត្រូវបានក្រុមចាងកៃឈៀកចាប់ខ្លួននិងសម្លាប់ចោលនៅក្នុងហេតុការណ៍មួយដែលគេឲ្យឈ្មោះថាការសម្លាប់រងគានៅសៀងហៃគឺនៅថ្ងៃទី12ខែមេសាឆ្នាំ1927បន្ទាប់មកប្រតិបត្តិការបោះសម្អាតពួកកុម្មុយនីសនេះត្រូវបានពង្រីកចេញពីទីក្រុងសៀងហៃទៅកាន់តំបន់ផ្សេងៗទៀតគិតជាសរុបមេដឹកនាំសមាជិកព្រមទាំងអ្នកគាំទ្របកកុម្មុយនីសចិនប្រមាណជាង30ម៉ឺននាក់
ត្រូវស្លាប់នៅក្នុងចំនួនជាមួយនឹងក្រុមចាំងខែឈៀកក្រុមកុម្មុយនីសដែលរស់ពីស្លាប់ក៏បាននាំគ្នារត់ចេញពីទីក្រុងទៅលាក់ខ្លួននិងបង្កើតចលនាតស៊ូនៅតាមទីជនបទវិញចំណែកឯចាំងខែឈៀកវិញបានប្រកាសបង្កើតរដ្ឋាភិបាលសាធារណរដ្ឋមួយឡើងនៅឆ្នាំ1928ដែលយកទីក្រុងណានជីងធ្វើជារដ្ឋធានីហើយចាំងខែឈៀកផ្ទាល់គឺជាប្រធានាធិបតីនៃសាធារណរដ្ឋថ្មីនេះចាប់ពីឆ្នាំ1928ដល់ឆ្នាំ1933សាធារណរដ្ឋចិនក្រោមការដឹកនាំរបស់ចាំងខែឈៀកបានស្ដារឡើងវិញនូវអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ចិនហើយដែនដីដែលស្ថិតនៅក្រោមការត្រួតត្រារបស់បរទេសក៏ត្រូវបានកាត់បន្ថយអស់ជិតពាក់កណ្ដាលផងដែរម្យ៉ាងវិញទៀតវិស័យឧស្សាហកម្មទំនើបរបស់ចិនក៏ចាប់ផ្ដើមរីកដុះដាលហើយសេដ្ឋកិច្ចក៏ស្គាល់នឹងការអភិវឌ្ឍជាពិសេសនៅតាមទីក្រុងធំៗក៏ប៉ុន្តែសុខសន្តិភាពនិងការអភិវឌ្ឍនេះបានកើតមានឡើងតែមួយរយៈពេលខ្លីតែប៉ុណ្ណោះមិនយូរប៉ុន្មានក្រោយមកចិនក៏បានធ្លាក់ចូលទៅក្នុងសង្គ្រាមស៊ីវិលសាជាថ្មីម្ដងទៀតដែលម្ដងនោះគឺជាសង្គ្រាមរវាងរដ្ឋាភិបាលគូមីនតាំងរបស់ចាំងខែឈៀកនិងចលនាបដិវត្តន៍កុម្មុយនីសដឹកនាំដោយម៉ៅស៊ីតុងសង្គ្រាមស៊ីវិលដែលមានឫសគល់ចេញពីការកាប់សម្លាប់ពួកកុម្មុយនីសដោយក្រុមចាំងខែឈៀកកាលពីឆ្នាំ1927នៅឆ្នាំ1928ក្រុមជាតិនិយមគូមីនតាំងដឹកនាំដោយចាំងខែឈៀកបានវាយបង្ក្រាបពួកមេកន្ទ្រីចិនបង្រួបបង្រួមទឹកដីហើយបង្កើតជារដ្ឋាភិបាលសាធារណរដ្ឋមួយឡើងដែលមានរដ្ឋធានីនៅទីក្រុងណានជីងក្រោមការដឹកនាំរបស់ចាំងខែឈៀកសាធារណរដ្ឋចិនបានស្ដារឡើងវិញនូវអធិបតេយ្យភាពកាត់បន្ថយទឹកដីដែលស្ថិតនៅក្រោមការកាន់កាប់បរទេសព្រមទាំងបានអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈវិស័យឧស្សាហកម្មទំនើបក៏ប៉ុន្តែការរីកចម្រើនទាំងនេះកើតមានតែនៅតាមទីក្រុងធំៗតែប៉ុណ្ណោះចំណែកឯនៅតាមទីជនបទវិញប្រជាកសិករចិនដែលមានចំនួនភាគច្រើនលើសលប់នៅតែបន្តរស់នៅក្នុងភាពក្រីក្រដដែលគឺនៅតាមទីជនបទក្រីក្រនោះហើយដែលចលនាកុម្មុយនីសបានទាក់ទាញការគាំទ្រពីប្រជាកសិករដើម្បីធ្វើការតស៊ូប្រឆាំងនឹងរដ្ឋាភិបាលនៅណានជីងពួកកុម្មុយនីសបាននាំគ្នារត់ចេញពីទីក្រុងដើម្បីគេចចេញពីការកាប់សម្លាប់ពីសំណាក់ក្រុមចាំងខែឈៀកកាលពីឆ្នាំ1927បានបង្កើតជាចលនាតស៊ូនៅតាមទីជនបទហើយបានបង្កើតឡើងវិញនូវរចនាសម្ព័ន្ធបកកុម្មុយនីសនិងកងទ័ពបដិវត្តន៍ដោយយកគំរូតាមចលនាកុម្មុយនីសលេនីននៅរុស្ស៊ីក៏ប៉ុន្តែបើនិយាយពីទស្សនវិជ្ជានយោបាយនិងយុទ្ធសាស្ត្រតបវិញចលនាកុម្មុយនីសចិនបានដើរមួយជំហានហួសចលនាកុម្មុយនីសលេនីនម៉ៅសេតុងដែលបានសិក្សាពីយុទ្ធសាស្ត្រសង្គ្រាមរបស់អ្នកប្រាជ្ញបុរាណចិនស៊ុនស៊ូហើយនឹងចូលចិត្តអានរឿងនគរទាំង3ឬសាមកុកបានរៀបចំយុទ្ធសាស្ត្រសង្គ្រាមដ៏មានប្រសិទ្ធភាពមួយគឺយុទ្ធសាស្ត្រតបព្រៃដែលអ្នកប្រវត្តិសាស្ត្រខាងកងទ័ពទទួលស្គាល់ថាជាយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពអាចឲ្យកងឧទានដែលមានកម្លាំងខ្សោយយកឈ្នះលើកងទ័ពជាតិដែលមានកម្លាំងខ្លាំងក្លាជាងគោលការណ៍គ្រឹះនៃយុទ្ធសាស្ត្រតបព្រៃនេះត្រូវបានម៉ៅសេតុងបង្កើតជាពាក្យស្លោកឲ្យកងទ័ពកុម្មុយនីសចិនយកទៅទន្ទិញយ៉ាងចាំរត់មាត់គឺសត្រូវវាយលុកយើងដកថយសត្រូវសម្រាកយើងរំខានសត្រូវនួយហត់យើងលាយបកសត្រូវដកយើងដេញតាមយុទ្ធសាស្ត្រតបព្រៃរួមជាមួយនឹងការបំពាក់បំពាន់មនោគមវិជ្ជានយោបាយកុម្មុយនីសនៃវិន័យតឹងរឹងបានធ្វើឲ្យកងទ័ពកុម្មុយនីសចិនអាចទប់ទល់ទៅនឹងការវាយលុកជាច្រើនលើកច្រើនសារពីសំណាក់កងទ័ពរបស់ចាំងខែឈៀកដែលមានចំនួនយ៉ាងច្រើនលើសលប់និងមានសតិវុធទំនើបហើយភាពវៃឆ្លាតខាងយុទ្ធសាស្ត្រតបនេះបានធ្វើឲ្យម៉ៅសេតុងត្រូវបានគេគោរពកោតខ្លាចហើយបានក្លាយទៅជាប្រមុខដឹកនាំបកកុម្មុយនីសចិននៅឆ្នាំ1935នៅឆ្នាំ1935នោះក្រុមឧទាមកុម្មុយនីសម៉ៅសេតុងបាននាំគ្នាទៅតាំងមូលដ្ឋានធំរបស់ខ្លួននៅប៉ែកពីយកប្រទេស
ម្យ៉ាងគឺដើម្បីគេចចេញឲ្យឆ្ងាយពីណានជីងដែលជាមូលដ្ឋានរបស់កងទ័ពចាងកែជៀកផងនិងម្យ៉ាងទៀតដើម្បីចូលមកនៅក្បែរតំបន់ម៉ាន់ជូរីដែលទើបនឹងត្រូវបានជប៉ុនឈ្លានពានចូលកាន់កាប់កាលពីប៉ុន្មានឆ្នាំមុននៅដើមទសវត្សរ៍ឆ្នាំ1930ដោយឆ្លៀតក្នុងពេលដែលចិននៅមានសង្គ្រាមផ្ទៃក្នុងហើយមិនទាន់អាចបង្រួមទឹកដីបានពេញលេញនៅឡើយជប៉ុនបានបង្កើនការឈ្លានពាននៅដើមកាន់កាប់ទឹកដីចិនដោយចូលកាន់កាប់តំបន់ម៉ាន់ជូរីនៅចុងឆ្នាំ1931និងដើមឆ្នាំ1932តំបន់ម៉ាន់ជូរីដែលស្ថិតនៅខាងជើងនិងខាងកើតទីក្រុងប៉េកាំងគឺជាទឹកដីកំណើតរបស់ពួកម៉ាន់ជូនៃរាជវង្សឈិងហើយជាដែនដីសម្បូរទៅដោយធនធានធម្មជាតិជាពិសេសគឺព្រៃឈើឈូងថ្មនិងប្រេងអំពើឈ្លានពានរបស់ជប៉ុនទៅលើចិននៅពេលនោះមិនត្រូវបានសហគមន៍អន្តរជាតិយកចិត្តទុកដាក់ប៉ុន្មានទេដោយសារតែនៅពេលនោះសហរដ្ឋអាមេរិកនិងប្រទេសនៅអឺរ៉ុបកំពុងតែវក់វីនឹងបញ្ហាសេដ្ឋកិច្ចនៅក្នុងប្រទេសខ្លួនឯងបញ្ហាសេដ្ឋកិច្ចដែលបង្កឡើងដោយវិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ1929សង្គមប្រជាជាតិដែលជាស្ថាប័នពិភពលោកបង្កើតឡើងក្រោយសង្គ្រាមលោកលើកទី1បានត្រឹមតែថ្កោលទោសអំពើឈ្លានពានរបស់ជប៉ុនទៅលើចិនក៏ប៉ុន្តែក៏មិនបានចាត់វិធានការអ្វីមួយទៅលើជប៉ុននោះដែរផ្ទុយទៅវិញគឺជប៉ុនដែលបានប្រកាសដកខ្លួនចេញពីសមាជិករបស់សង្គមប្រជាជាតិដើម្បីជាការតវ៉ាប្រឆាំងទៅនឹងការដែលអង្គការនេះថ្កោលទោសអំពើឈ្លានពានរបស់ជប៉ុនទៅលើប្រទេសចិនការមិនសូវអើពើពីសហគមន៍អន្តរជាតិវាគឺជារឿងមួយក៏ប៉ុន្តែនៅក្នុងប្រទេសចិនខ្លួនឯងវិញរដ្ឋាភិបាលរបស់លោកចាងខៃឈិកក៏មិនសូវជារវីរវល់នឹងរឿងជប៉ុនឈ្លានពាននេះប៉ុន្មានដែរដោយសារតែនៅពេលនោះចាងខៃឈិកបានផ្ដោតអាទិភាពតែទៅលើការកម្ចាត់ពួកកុម្មុយនីសហើយមិនចង់ប្រឈមមុខខាងផ្នែកយោធាជាមួយនឹងជប៉ុនចាងខៃឈិកតែងតែធ្វើការប្រៀបធៀបថាការឈ្លានពានរបស់ជប៉ុនវាគឺជាជំងឺសើស្បែកចំណែកឯចលនាកុម្មុយនីសវាគឺជាជំងឺបេះដូងរបស់ចិនដូច្នេះចិនត្រូវតែកម្ចាត់ពួកកុម្មុយនីសឲ្យអស់ជាមុនសិនចាំងាកមកទប់ទល់នឹងជប៉ុនជាក្រោយក៏ប៉ុន្តែការប្រកាន់នៅអេរយាប័តបែបនេះបានធ្វើឲ្យចាងកៃឈិកទៅប្រជាជនចិនចាត់ទុកថាជាមេដឹកនាំទុនជ្រាយហើយសុខចិត្តលក់ទឹកដីឲ្យបរទេសដើម្បីរក្សាអំណាចផ្ទាល់ខ្លួនឯងប្រជាប្រិយភាពរបស់ចាងកៃឈិកក៏ទៅធ្លាក់ចុះជាលំដាប់ចំណែកឯពួកកុម្មុយនីសវិញដែលប្រកាន់នយោបាយប្រឆាំងនឹងជប៉ុនជាអាទិភាពបានទទួលនូវការគាំទ្រពីប្រជាជនចិនកាន់តែច្រើនឡើងនៅខែធ្នូឆ្នាំ1936នៅពេលចុះទៅបំពេញទស្សនកិច្ចនៅតាមខេត្តចាងខៃឈិកត្រូវបានមេទ័ពម្នាក់ចាប់ចម្រិតយកទៅឃុំឃាំងហើយបង្ខំឲ្យចុះកិច្ចព្រមព្រៀងជាមួយម៉ៅសេតុងដើម្បីផ្អាកការវាយប្រយុទ្ធគ្នាជាបណ្ដោះអាសន្នហើយរួមដៃគ្នាទប់ទល់ទៅនឹងការឈ្លានពានរបស់ជប៉ុនក្រោយពីជាប់ឃុំអស់រយៈពេល2សប្តាហ៍ចាងខៃឈិកត្រូវបានដោះលែងឲ្យមានសេរីភាពវិញហើយក្រោយពីបានវិលត្រឡប់ទៅដល់ណានជីងលោកក៏បានប្រកាសបញ្ចប់សង្គ្រាមស៊ីវិលជាមួយនឹងពួកកុម្មុយនីសឃើញបែបនេះជប៉ុនមានការបារម្ភខ្លាចចិនរួបរวมគ្នាពិបាកនឹងវាយកក៏ចាប់ផ្ដើមប្រញាប់ប្រញាល់បើប្រតិបត្តិការពង្រីកការឈ្លានពានចេញពីតំបន់ម៉ាន់ជូរីចុះទៅទិសខាងត្បូងសម្ដៅទៅរដ្ឋធានីណានជីងចាងកៃឈិកនិងរដ្ឋាភិបាលសាធារណរដ្ឋចិនក៏បានបង្ខំចិត្តបោះបង់ក្រុងណានជីងចោលហើយរត់ទៅបង្កើតរដ្ឋធានីបណ្ដោះអាសន្នមួយនៅទីក្រុងឆុងឈិងក្នុងខេត្តស៊ីឈ្វនគឺនៅតំបន់ប៉ែកខាងលិចប្រទេសក្នុងពេលជាមួយគ្នាកងទ័ពរបស់ចាងខៃឈិកជាពិសេសទ័ពអាកាសបានធ្វើការវាយឆ្មក់ទៅលើទាហានជប៉ុនដើម្បីព្យាយាមរាំងដំណើររបស់ពួកគេកុំឲ្យវាទីទៅប៉ែកខាងលិចប្រទេសទាហានជប៉ុនដែលកាន់កាប់ប្រទេសចិនបានប្រកាន់យកនយោបាយមួយគឺថានៅទីណាដែលពួកគេទៅដល់អ្នកដែលសុខចិត្តចោះចាញ់នឹងត្រូវលើកលែងឯអ្នកដែលរឹងរូសនឹងត្រូវសម្លាប់ចោលមិនថាជាទាហានឬក៏ស៊ីវិលនោះទេហើយនេះគឺជាអ្វីដែលបានកើតឡើងនៅចុងឆ្នាំ1937នៅពេលដែលទាហានជប៉ុនចូលទៅដល់ក្រុងណានជីងក្នុងរយៈពេលប្រមាណជា1ខែកន្លះទាហានជប៉ុនបានធ្វើការរំលោភនិងកាប់សម្លាប់ប្រជាជនស៊ីវិលចិនប្រមាណពី 10,000 ទៅ 30,000 នាក់នៅក្នុងហេតុការណ៍មួយដែលត្រូវបានគេស្គាល់ជាទូទៅថាការសម្លាប់រង្គាលនៅណានជីងការសម្លាប់រង្គាលដែលចិននៅតែបន្តធ្វើការរំលឹកខួបជារៀងរាល់ឆ្នាំរហូតមកទល់នឹងពេលបច្ចុប្បន្នហើយកាលពីពេលថ្មីនេះរដ្ឋាភិបាលចិនទើបបានស្នើសុំឲ្យអង្គការ UNESCO បញ្ចូលហេតុការណ៍នៅណានជីងនេះទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅឆ្នាំ